បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះថ្ងៃទី11ខែ11បាទ2025នេះគឺដើមបឺពូជ034បាទខ្ញុំដាំវានៅក្នុងធុងស្វីត្រូឃើញថាការលូតលាស់ល្អហើយវាមានមេឃមួយឡើងមកលើអញ្ចឹងខ្ញុំអត់ចង់ឲ្យវាឡើងទៅលើទេខ្ញុំធ្វើការផ្សាំយកវាចេញបាទដោយការអែបនៅ ជើងតម្រូបដោះគ្រាប់បែបនេះបាទគេហៅតោងអ្នកខ្លះហៅតោងអញ្ចឹងណាឥឡូវផ្សះហើយបាទដល់ពេលកាត់ហើយអានេះមួយខែកន្លះបាទខែកន្លះតាំងពីយើងតមកមួយខែកន្លះបាទប្រភេទជើងតម្រូបដោះគ្រាប់បាទយើងកាត់ពេលនេះយើងកាត់ឡើងនេះចោលមកហើយយើងយកមេឃខាងលើបាទ បានមួយមេឃយ៉ាងធំយកទៅដាំតែម្ដងបាទហើយពេលយើងកាត់ចេញហើយយើងអាចដាំបានតែម្ដងបច្ចេកទេសបែបនេះគឺវាល្អសម្រាប់យើងយកទៅដាំបានភ្លាមៗតែម្ដងបាទវាដាំក៏ឆាប់ទទួលផលដែរបងដោយសារមេឃពូជវាវែងនេះផ្សះផ្សះគ្នាហើយបាទអញ្ចឹងយើងធ្វើការកាត់កន្លែងនេះបន្តិចទៅកាត់ទៅពីថ្ងៃបីថ្ងៃយើងចាំយើងកាត់ផ្ដាច់យើងខ្វៀលសបកកន្លែងនេះបន្តិចទៅណាបងប្អូនខ្វៀលកន្លែងនេះខ្វៀលកន្លែងហ្នឹងបន្តិចទៅហើយចាំយើងទុកវាពីថ្ងៃចាំយើងកាត់ផ្ដាច់វាដើម្បីឲ្យវាគេហៅថាឲ្យវាដឹងខ្លួនណាបងប្អូនបាទ ហើយដើមចាស់របស់វាមានសល់ពីរមេឃសល់ឆ្វេងស្ដាំអញ្ចឹងខ្ញុំចង់បានមេឃពូជដើមចាស់វាហ្នឹងយកតែខាងឆ្វេងស្ដាំទេឡើងលើយើងអត់យកទេបាទ OK អរគុណអញ្ចឹងបងប្អូនអាចរៀនធ្វើតាមបានណាបាទអរគុណ។